ពលកម្មពេញបឹបតែម្ដងចាវេលាម៉ោង6:05នាទីចាថ្ងៃទី27ខែ6 2025ចាថ្ងៃនេះតង់ចេញច្រើនមែនតើបងប្អូនចាម្នាក់ម្នាក់ទៅបានសម្រាប់ទេនេះមិនមីងយកតែម្ដងទាំងដេតង់ផងទាំងដាក់វ៉ានផងចានេះផ្នែកដាក់វ៉ានវ៉ានលេខប៉ុន្មានដែរពូ ឡាន34 ឡានវ៉ានអានេះវ៉ានលេខ34ណាបងប្អូនចាបងប្អូនដែលចង់ឲ្យខាងបងប្អូនថែមវ៉ានអាចដាក់អាចប្រាប់ខាងបងប្អូនបានចាថែមលុយតែបន្តិចបន្តួចទេទៅលើវ៉ានចាកម្ពស់កន្លះម៉ែត្រក៏បាន1ម៉ែត្រក៏បានចាដាក់វ៉ានបានដូចគ្នាអីទេអានេះតង់កូរ៉េចាអាខាងនេះតង់ UV ចាសម្រាប់តង់កូរ៉េ ដាក់បាននេះធានាឲ្យបាទស្តង់ដាចិនបាទមិនស្តង់ដាអាមេរិកទេណាព្រោះស្អប់អាមេរិកផង អឺ បាទចិននៅបៃចិនណា អឺចំពោះតង់កូរ៉េយើងមកខាងពណ៌ខៀវចាស់មកខាងពណ៌ត្រួយជ័យចាតែបើតង់ UV ពណ៌ខៀវខៀវសុតខ្មៅខ្មៅសុតណាបងប្អូនចា